អញ្ចឹងពាក្យនេះក៏ high ពាក្យនេះក៏ high ដែរសរសេរខុសគ្នាអត្ថន័យខុសគ្នាប៉ុន្តែអានដូចគ្នាបងប្អូនជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីមកចែករំលែកជូនបងប្អូនទៀតហើយបាទអញ្ចឹងបងប្អូនក៏លេខមកមើលចំណងជើងមេរៀនរបស់យើងថ្ងៃនេះយើងសិក្សាបាទអំពី homophones បាទ homophones អញ្ចឹង homophone ន័យផ្សេងបាទពាក្យផ្សេងសំឡេងតែមួយ មានន័យថាយើងអានពាក្យហ្នឹងដូចគ្នាបងប្អូនប៉ុន្តែអត្ថន័យផ្សេងគ្នាតោះអញ្ចឹងយើងទៅមើលមានពាក្យអីខ្លះពាក្យទី1របស់យើងបាទ for for បាទ for យើងប្រែថាសម្រាប់តោះអញ្ចឹងយើងទៅមើលពាក្យណាដែលមានសំឡេងដូចគ្នាដែរនេះពាក្យនេះយើងអានថា four ដែរ four បាទ four យើងប្រែថាលេខ4វិញអញ្ចឹងបងប្អូនមើល four បាទ for អញ្ចឹង for មួយសម្រាប់ four មួយបាទលេខ4យើងអានដូចគ្នាតោះយើងទៅមើលមួយចំណុចទៀតពាក្យនេះយើងអានថា meet meet ម eat meet បាទ meet ហើយយើងប្រែថាជួបតើយើងទៅមើលពាក្យរបស់យើងមួយទៀតដែលមានសំឡេងអានដូចគ្នាដែរ meet meat បាទ ea កន្លែងហ្នឹងស្រៈ e ដែរ meat យើងប្រែថាសាច់វិញបាទ meat អញ្ចឹងអានេះក៏ meet អានេះក៏ meat ដែរបាទតោះយើងមើលចំណុចបន្តពាក្យនេះយើងអានថា by បាទ b i by by OK យើងប្រែថាដោយចាយើងមកមើលពាក្យរបស់យើង b i buy ដែរកន្លែងនេះ buy ដែរបងប្អូន buy ហើយយើងប្រែថាទិញវិញបាទ buy យើងប្រែថាទិញវិញអញ្ចឹងពាក្យនេះ buy បាទពាក្យនេះក៏ by ដែរ by មួយប្រែថាដោយហើយ buy មួយប្រែថាទិញអញ្ចឹងយើងទៅសេខុសគ្នាមែនប៉ុន្តែយើងអានដូចគ្នាតោះអញ្ចឹងយើងទៅមើលចំណុចបន្តទៀតបាទ OK ពាក្យរបស់យើងគឺ h i hi បាទ hi hi យើងប្រែថាសួស្តីតោះពាក្យដែលមានសំឡេងអានដូចគ្នាដែរ h i g h កន្លែងហ្នឹងមានសំឡេង i បាទ high high ដែរ OK high យើងប្រែថាខ្ពស់វិញបាទអញ្ចឹងពាក្យនេះក៏ high ពាក្យនេះក៏ high ដែរសរសេរខុសគ្នាអត្ថន័យខុសគ្នាប៉ុន្តែអានដូចគ្នាបងប្អូនតោះយើងទៅមើលបន្តទៀតបាទពាក្យនេះ too បាទ t u too OK too យើងប្រែថាផងដែរបាទពាក្យដែលអានដូចគ្នា too ដែរ w o កន្លែងហ្នឹងគឺមានសំឡេង u ដែរ two OK យើងប្រែថាលេខ2អញ្ចឹងអានេះក៏ too ពាក្យនេះក៏ too ដែរបាទមួយប្រែថាផងដែរហើយសរសេរបែបនេះមួយទៀតប្រែថាលេខ2អញ្ចឹងនៅក្នុងថ្ងៃនេះយើងសិក្សាពាក្យមួយចំនួនខាងលើបងប្អូនដែលនិយាយអំពី homophone បាទ homophone គឺពាក្យហ្នឹងយើងអានដូចគ្នាប៉ុន្តែការប្រែផ្សេងគ្នាបាទហើយការសរសេរក៏ខុសគ្នាដែរអញ្ចឹងនៅក្នុងថ្ងៃនេះយើងសិក្សាប៉ុណ្ណឹងបងប្អូនហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត បើសិនជាបងប្អូនចង់ចេះស្រៈព្យញ្ជនៈនិងអានពាក្យឲ្យបានត្រឹមត្រូវតោះរៀនភាសាអង់គ្លេសជាមួយ OLF។